โมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมโตรัตนัตยัสสะโตกราบไหว้บังคมจุโมจุใบในไตรรอบជារតនៈអនុមដំប្រសាទក្នុងលោកដោយសេចក្តីគោរពសពសការសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពនិងដោយសេចក្តីកោតសរសើរសូមចម្រើនពរសម្ដេចទ្រង់ព្រះអង្គម្ចាស់ឯកឧត្តមលោកជំទាវលោកលោកស្រីនិងកញ្ញាព្រមទាំងពុទ្ធបរិស័ទមហាបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីស្រឡាញ់រាប់អានដោយជ្រាលជ្រៅបំផុតក្នុងព្រះធម៌នៅពេលសាយ័ន្តនេះខ្ញុំទូលព្រះបង្គំខ្ញុំបកណាស្មារតីរួមជាមួយនឹងក្រុមការងារនិងពួកកម្មករទាំងអស់បានធ្វើការ live បន្តផ្ទាល់ដើម្បីបង្ហាញពីសកម្មភាពទាំងឡាយទាំងពួងដែលទូលព្រះបង្គំខ្ញុំបកណាស្មារតីទាំងអស់អង្គអ្នកកំពុងធ្វើការកសាងនៅវត្តទី10ហៅថាវត្តព្រះពុទ្ធគោតមក្រុងណយដាហើយនៅវត្តព្រះពុទ្ធគោតមក្រុងណយដានេះញាតិញោមគឺថាជាកន្លែងមួយនៅចំកណ្ដាលនៅចំកណ្ដាលបើនិយាយរួមទឹកនេះគឺបែកខាងជើងនៅក្រុងបែកខាងកើតបែកខាងលិចបែកខាងត្បូងនោះគឺគេទិញអស់ហើយគាត់បានន័យថានៅកន្លែងខាងជើងគឺចិត្តសំណាងខ្ញុំជាបបសាស្ត្របន្តគឺថាអង្គគ្នាមានការចាប់អារម្មណ៍យ៉ាងខ្លាំងចឹងមកពីព្រោះហេតុអីដោយសារថាប្រទេសនេះមានប្រពុតមានប្រធមមានប្រសង់ជាទីពឹងហើយប្រទេសនេះនៅមានទីពុទ្ធស្ថានដ៏ស័ក្តិសិទ្ធិបំផុតដែលពុទ្ធបរិស័ទគួរនឹងមកគោរពបូជាណាគ្រប់ពេលវេលាមិនថាសម័យមុនសម័យនេះនឹងតទៅខាងមុខបើនិយាយរួមថាឲ្យតែជាជីវិតមនុស្សឬក៏អ្នកដែលចូលចិត្តគេថាកែប្រែនៅជោគវាសនាពីមនុស្សធម្មតាឲ្យខ្លាយទៅជាអរិយបុគ្គលឬក៏ពីមនុស្សធម្មតាឲ្យខ្លាយទៅជាសម្បត្តិបានទទួលនៅសម្បត្តិផ្សេងៗដូច្នេះគឺថាញាតិញោមទាំងអស់ប្រកាសជាជឿជាក់ព្រោះញាតិញោមបានសិក្សាអំពីរឿងរ៉ាវរបស់ព្រះសម្មាសម្ពុទ្ធគ្រប់គ្នាហើយវត្តទី10នេះញាតិញោមក៏សូមបញ្ជាក់ថាឥឡូវយើងបញ្ចុះយន្តហោះនៅក្រុងញូដេលីព្រោះយើងមានយន្តហោះខ្មែរយើងមកហើយទៅអញ្ចឹងណានៅក្រុងញូដេលីហើយឡើងត្រឡប់ទៅវិញនៅក្រុងញូដេលីហើយនៅក្រុងញូដេលីក្រុងណយដានេះគឺជាទីក្រុងរណបហើយមានទីពុទ្ធស្ថានទី1កន្លែងព្រះសម្មាសម្ពុទ្ធសម្ដែងនៅសតិប្បដ្ឋានសូត្រហើយទី2កន្លែងព្រះសម្មាសម្ពុទ្ធសម្ដែងនៅហៅថាសនខត្តសូត្រអញ្ចឹងមាន2កន្លែងហើយបន្តមកទៀតមិនត្រឹមតែចុះយន្តហោះឡើងយន្តហោះទេថែមទាំងកន្លែងណាបន្តទៅកាន់ភ្នំហេមពាទៀតអញ្ចឹងបានន័យថាញាតិញោមអាចស្នាក់នៅថាជា4យប់ទៅ5យប់អញ្ចឹងជាកន្លែងប៉ុន្តែជាមិនមែនជាកន្លែងប្រសូតត្រាស់ដឹងសម្ដែងក្នុងចក្រព្រះនិព្វានណាសំខាន់មែនប៉ុន្តែហៅថាយើងត្រូវតែឆ្លងកាត់នៅទីនេះដោយសារយន្តហោះផងដោយសារភ្នំហេមពាផងអញ្ចឹងបានន័យថាដូចជាកន្លែងដ៏សំខាន់បំផុតណាអញ្ចឹងការធ្វើវត្តការកសាងទីអារាមនីមួយៗគឺសម្រាប់ទទួលពុទ្ធម្ចាស់ឬក៏ញាតិញោមពុទ្ធបរិស័ទទាំងអស់សម្រាប់ជនយើងក្នុងនិងក្រៅប្រទេសដែលតែងតែមានប្រាថ្នាដែលតែងតែរំពឹងថាថ្ងៃណាមួយនឹងបានមកថ្វាយបង្គំពុទ្ធទីសង្ឃជនយើងដូច្នេះឥឡូវយើងបានវត្តគ្រប់កន្លែងវត្តទី10នេះអញ្ចឹងតាមកាពិតវត្តទី10វត្តក្រោយគេទាំងអស់គឺប៉ុន្តែកសាងមួយទេដោយសារយើងមានភាពចាំបាច់ក្នុងការធ្វើដំណើរនៅមកកាន់ទីនេះឬក៏នៅខែ11ខែនេះអាចจะខ្ញុំចាប់ដើមមកហើយអញ្ចឹងความភាពនឹងខំសម្រុកកសាងនៅវិធីផ្សេងៗទាំងអស់ប្រាប់ទទួលជំនុំដើម្បីឲ្យសំពេលវេលាព្រោះណាជាមិនបានអាគារធំឬក៏កន្លែងសមរម្យឲ្យស្អាតល្អយ៉ាងណាក៏មានកន្លែងស្នាក់ដែរអញ្ចឹងគឺខែនេះខែ6ខ្ញុំគាត់អត់ថាកន្លែងនេះបានចាប់ផ្ដើមតាំងពីថ្ងៃទី24ទៅ25កន្លងមកអញ្ចឹងរួមមកទល់ថ្ងៃនេះថ្ងៃទី2ថ្ងៃទី2ចាំបាន7ថ្ងៃហើយចាំ7ថ្ងៃហ្នឹងតើបានមិត្តផលអីខ្លះតែប៉ុន្តែមុននឹងបង្ហាញពីសមិទ្ធផលនោះគឺថាសូមចម្រើនពរថាដីនេះជាយោមមានកតឹង90ម៉ែត្រនិងបណ្ដោយ120ម៉ែត្រអញ្ចឹងណាគឺខុសគ្នាតិចតួចគឺថា89ទៅ90តែគាត់ថានៅក្នុងឯកសារនោះ90 120រដ្ឋហរិយាណាអូអញ្ចឹងបានន័យថាមុំកែង3ជាប់គ្នាខ្ញុំញាតិញោមរបស់សត្វទាំងអស់ហើយនៅកន្លែងនេះមានស្ទឹងមួយដែលជាប់ឈ្មោះថាស្ទឹងដល់ល្បីបានឈ្មោះថាស្ទឹងយមនីស្ទឹងយមនីថាទៅនេះទៅថាជា1គីឡូឬក៏1គីឡូកន្លះតិចតួចអញ្ចឹងគាត់ណាអូហើយចឹងស្ទឹងយមនីញាតិញោមមានរឿងរ៉ាវដូចនៅក្នុងខាងតៅទៅគឺមានឈ្មោះស្ទឹងយមនីដែរអញ្ចឹងគាត់ថាជាកន្លែងនេះចាប់អារម្មណ៍ហើយកន្លែងនេះអត់ជាបានជាយាមមកពីច្រើនឆ្នាំក៏យល់តាំងពីឆ្នាំ2000
tập pram á còn là xoay trong bàn tay đâu trong này đá đấy của trong cái tơi này che được cái tinh cho nó cái tinh một con kia để san để nuôi không đi nó miên của lúc chưa đó còn trong cái tinh một con kia thì đó là một lượng ítคือทางตัวไปจุดไฟบนนั้นก็ได้เราไปจุดไปบ้านรถทางตัดนอกลมดีร้อยเนี่ยไปถึงนั้นก็ได้จะได้ยังไม่ออกแต่ไปบนยกนั้นออกมันติดเบอร์ละไอ้đây là program đó trong khoa đang tập lại đây bạn cái thứ hai chặt thì mỗi chỉ trong là bao nhiêu chặt trái vô một buổi cho nên là lại chọn đó trường lại nó khăn một con rồi trong cuộc tập mặt trường là trước đâyอย่างไรอย่างนั้นมาเพียบต่างดาวบางฮันกิจกรรมเพียบหนึ่งกลุ่มโรงพลังแต่เราก่อสร้างปรับยันโยมต่างอ้อเนี่ยแต่ใบบันดังต่างออกเพียบน้องคลิปที่มวยแต่มาเพียบตัวเป็นหลบปุยตีลายบานใบบนคลิปให้ยันโยมประสาทบางคลีเจษนาเจ้าสุดได้อย่างไรนะสมเจยต่างอ้อเนี่ยผมมือนี่คืออ้อสมปรับยันโยมนี่คือกรรมกอdương cứ thả lớn như dương luôn nơi chia hạ công môi hay chỉ dương sam tầm nè còn dương sam tầm nè còn để ca hộp chọc là 100 ngày ca bong lùi bong cạn là ca nghe đó ô như mình chỉ ra nó dịch vô mình chụp có sao tao có bằng ngày đó chẳng ạ hay là nó như là phụ cam quán sao được spoil kia class chưa cái là dây kia chưa cái mặt khai chi khai pram khai sân trăm buôn pram khai mà năm trăm ao giống tôi ta toàn là nẹp prom chứ đấy bạn vô pro lớn nữa ở bên trái sao dịch nhôm miền trái tại bay quân lên chưa con nào một đó đấy cái phi về bên là bạn anh nó toàn thấy đấy con là chiêu đây xây đôi chỉ chiêu mà xem lương còn đó hả son ca chiêu phục chiêu nơi hay ca chiêu na cả lên đắp không đã tức hay đừng chiêu tu tập co hay đừng ca chiêu nào how thà bóc xây trên ra thì như mình ai đi vào con là phi về bên anh nó cứ chặt vào con là tam thầm đa thì nhóm chặt vào đâu từ bốn mình còng buôn đập vào phi mơn đấy lấy miền bị cháy tại mấy con là trong nhận nhóm của sao nó chỉ làm bên thang ôi như kia là chôn nhận nhóm khơi hơi pin chất chôn mà có đây đấy có thằng pin chất đẹp thang không đang tham mấy chất tham phép cứ phơi đồng bay xa trên lại chôn bạc nhận nhóm và luôn là smart thì vô hoạt động đấy vô mình phơi con là bắt tập nơi tập tập cuối nó mơm cho nó hoangสำคัญคือกรมการเงียบซ่องเด็ดสมัครจัดสอบแบบยังต่างอ้อมบทสันเดย์บทซ่องมาอ้อมกรมการเงียบเทียบแบบไทยอดมาผิดเงินเราผิดผิดนั้นคือช่วยเซอร์ตับฟรีต่างอ้อจังให้บ้านไอ้เพื่อการออกผลนั่งโดยใช้ยันโยมกดประสาทต่างอ้อส้มเป็นตาเกียร์ผ่านหมดเรียนกดพวกเรียนจังส้มบางท่านกิจกรรมหยิบโอนต่อเหตุตอนนี้ยันโยมมือเรียนนี่คืออันนี้เจ็บจัดได้ไงผมนั่งเตรียมจัดได้จีจัดได้จีนั่งก่อนล้อเทียดการจับเป็นยันโยมก่อนในยังติ้งพอเพียงแต่ปีไม่แพ้เลยนี่การยังติ้งแบบไปเจ็บสับเลยมันลังแบบเรียนมาเลยหาดักใครอย่างมั้งก็ตะคอกเนี่ยไปบนปรับแผลแล้วก็นั่งกันคือนั่งมาเส้นคือเมื่อกี้พี่ส้มจิบรันตัวนี้คือลงตักได้ยันโยมโจคืออบาสกาหัวเสือลายบนเกอบาสกาลูกโซริยาให้โยมอบาสกาบุยลีให้โปร่งเตียงอบาสกาวิปูนกับตัวอ๋อตรงนี้เป็นต้องผมบุญก่อนปรามโดยตลาดมันได้เราบ้านก็ให้ปัญหายันโยมโจบ้านเราผมไปก่อนได้นักบ้านนักก่อนปรามโดยต้องยันโยมผมก็ทำตัวอ๋อตรงนี้เพิ่นแต่มวยกรุ๊ปแต่มองผมเราเติม150ปีเนาะให้ตึกนึงคลาล้อนะสมอคุณนะพวกนั้นเนี่ยมันจะโดนเนอะสมบัติคนจราออกมีผมเจ้าสมจิมรันโก้จิตยงผมก็ตัดอ้อมปีกิจกรรมของพี่ขอให้จับปีกอะไรโดนมันก็บุญไม่จิตยงเนี่ยก็คือเอาจิตยงมันติดจับจำคุยเรียบร้อยจับปีกให้ต่อต้องคุยเรียบร้อยเรื่องราวปัจจุบันเรื่องจิตกรรมของงานเอาจิตยงเคยปีกิจกรรมของพี่เคยปีกอะไรบักสันผมเยอะนะไอส้มจะโดนกระเล็ดเบอร์ผมน้องขันน้องคือกระไรปุ๋ยเชียงยืนสารหนึ่งรวมถึงเชียงไม้ถึงเชียงเบี้ยเชียงสามสำเนียรวมถึงกรมการเงินเก็บทรายสำเนียวันนั้นการเขาจับมันเลยเอาส้มตลอดมาเป็นยันโยมจับที่โรงนึงเนาะบุญใหม่นี่คือกระไรที่มาปะต้อยต้องเนาะโอ้อันนั้นคือท่ากระไรเพื่อเขาท่ากระไรเพื่อประตูรับยันโยมสารหนึ่งอันนั้นคือท่าพายเชี่ยสัปดาห์พายเชี่ยปีสัปดาห์ติดแล้วก็ปงอ่ะได้เตะตรงอัดสิมองที่สั้นยันโยมเบอร์เมียนลอยติ้งอัดบานได้ยันโยมเบอร์คนท่าเบอร์ติ้งเก็บเรียบเรียบมันทั้งบานฝ่าแล้วยังดาวรู้อะไรเนี่ยที่เอาชื่อจังมันในโรมจันบานเนี่ยอะไรที่เอาพูดต้มยังทำเป็นน้ำเมาทำยันลงเอาต้มลงมาเป็นต้มจำรันโคธาเพื่อนั่งอยู่จงเพื่อให้คนเรียงปีกให้ไปกันเนี่ยผมจะมาต้นให้ดอกมวยดิจังเพื่อตบต้มยังไม่เมียนรับยันยมเป็นหาตบต้มไอ้ต้มมาเทียบเมียนเดียบายไอ้เมียนไอ้เมียนการอย่าไล่สำหรับเดี๋ยวกรมการเงินเราเทียบต้องตบต้มไอ้น้องมือตบน้องตบน้องจะยอมไอ้สารดอกบานตบเนี่ยตื้อดอกรังทั้งหมดปีเนี่ยยังตามเด้เสียติดใจกันไอ้น้องเป็นบุคคลปีไอ้บุคคลปีจะยอมตบมวยคือถ้าปูนปอนปรามร้อยกับปรามปอนอะไรจะยอมไอ้คือโรงพยาบาลจังจะยอมจะตัวประสาทต้องสมเชย
ទេសនាចាប់ពីលេនោះមកយកនឹងឃើញសកម្មភាពយកពេលពីអតីតខាងមុខនេះបើឡូវព្រោះថាយើងកំពុងកសាងកំពុងរៀបចំត្រេដីអីផ្សេងៗទាំងអស់យកមើលមនុស្សច្រើនណាអញ្ចឹងនេះសិតតែពួកអ្នកជឿបានណាព្រោះបានអាចហៅមកបើជឿអត់បានអត់មានបច្ច័យឲ្យទេខ្ញុំគាត់ថាបងបច្ច័យគេផ្លៃដីនេះយកគាត់ទៅចងការគេហើយជា5 10ម៉ឺនបងអញ្ចឹងគាត់នឹងការគេពេលថាយកធនាគារបានខ្លះគាត់យកមិនបានចឹងទេយកធនាគារបាន13ម៉ឺនខ្វះតែ5 10ម៉ឺនទៀតហ្នឹងទៅខ្ចីបច្ច័យឥណ្ឌាខ្ញុំគឺដូចមុននឹងទៀតអគុំតែគុំវាខ្ចីប្រយ័ត្នដែរអញ្ចឹងហើយបានន័យថាចងការគេ15ម៉ឺនព្រោះ15ម៉ឺនក្នុងមួយខែក្នុង1ម៉ឺនចូល350អញ្ចឹងណាព្រោះដល់ពី10ម៉ឺន5 10ម៉ឺនទៅវាចូលមួយខែ4500ទៅ5000ខ្ញុំទៅរបស់ផ្សាយការប៉ុន្តែគាត់ថាមិននិយាយឲ្យយកអាណិតទៅទៀតគាត់ថាប្រាប់រឿងរ៉ាវដែលត្រូវខកតាំងគាត់ទីជុំយកគិតមុខនេះហើយយកទៅកសាងល្អនឹងពិតជាចូលរួមពីគ្រោះថ្នាក់ការកសាងគាត់ទីមួយនោះតែងតែមានវិរិយជនតែងតែមានវិរិយនារី